បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍យាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបងរៀន YouTube តាមប្រព័ន្ធ Online បងប្អូននាងអាចចូលមើល Channel សមាគម YouTube កម្ពុជាបន្តមកទៀតចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ក្នុងមេរៀននេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការរៀបចំ Playlist ដែលបងប្អូនអាចតម្រៀប Playlist តាមអវ័យដែលបងប្អូននរគ្នាចង់បានបាទ ជាដိုင်းនៅក្នុងឆាណែលសមាគម YouTube កម្ពុជាបានបង្ហាញពាក់ព័ន្ធនឹងសតវីដេអូពាក់ព័ន្ធនឹងឆាណែលសេកសិនផ្សេងផ្សេងដូចជាឆាណែល Fader បាទឈ្មោះលោកគ្រូផ្នែកបរិញ្ញា YouTube អូជា popular បាទវីដេអូណាដែលគេមើលច្រើនជាងគេជាមួយនឹង playlist បង្ហាញពាក់ព័ន្ធនឹងមេរៀនផ្សេងផ្សេងពាក់ព័ន្ធ YouTube ពាក់ព័ន្ធ Facebook ពាក់ព័ន្ធ blogger រៀបប៊ូតម៉ោងហើយអ្វីដែលពិសេសនោះគឺ media អ្នកខ្ញុំចង់មហានឆ្ងាញ់នេះគឺពាក់ព័ន្ធនឹងការរៀប playlist បែបនេះបាទនៅក្នុង channel មហោនីមាន playlist ច្រើនបាទមាន playlist ច្រើនប៉ុន្តែវានឹងរត់តាមអវ័យដែល system បង្ហាញវាអាចលក្ខណៈអហើថា playlist ដែលបាន upload មុនចុងក្រោយគេវានៅមុខគេបាទប៉ុន្តែលក្ខណៈរៀបបែបនេះមានថារៀបតាមអវ័យដែលយើងដាក់បាទ ដូចខ្ញុំដាក់បងអញ្ចឹងមានថា YouTube ឆ្នាំ2021បន្តមកទៀតត្រូវសិក្សាពាក្យប៉ေါ်នឹង YouTube Policy ហើយពាក្យប៉ေါ်នឹងកន្លែងហ្នឹងគឺរបូតម៉ោងហើយបជាប់ពីបានម៉ោងបាន4000សិក្សាហើយ apply monetize ហើយបើសិនជាមានសំណួរគឺពាក្យប៉ေါ်សំណួរតែម្ដងចិត្តមានថារៀនតាលំដាប់លំដោយបាទដូចគ្នាដែរនៅពេលដែលបងប្អូនចូល Playlist កន្លែងនេះ Playlist lain នេះបើសិនជាបងប្អូនគ្នាអត់បាន create playlist មួយទៀតទេវានឹងចាញ់បែបនេះបាទ Playlist all បាទឬក៏ create playlist បែបនេះបាទ โอเคកាលគ្រៃអេផ្លេលីបែបនេះមានថាអត់ចេញស្មារគ្នាទេបាទបងប្អូនឃើញទេផ្លេលីអត់អត់ដូចគ្នាទេអត់រត់តតាមលំដាប់ដែលយើងចង់បានទេអឺប៊ូតមកនៅមុខទៅ YouTube ឆ្នាំ2021នៅក្រៅទៅហើយអាប់ឡាយនៅនេះនៅនេះចឹងទៅអត់ល្អបាទប៉ុន្តែនៅពេលដែលបងប្អូនពាក់ពលនឹងការបង្កើតផ្លេលីបាទនេះវិរុតតាមអវ័យដែលយើងដាក់ហើយបងនេះអាចជ្រើសរើសថាតើចង់បានអវ័យនៅមុខគេក៏បានអូខេតោះឥឡូវយើងចូលទៅតាមរៀបទាំងអស់គ្នា ខ្ញុំអឧទាហរ៍ជាមួយនៅក្នុង channel ផ្សេងក្រៅពី channel សមាគម YouTube កម្ពុជាបាទអូខេអូខេឥឡូវយើងចូលមកកាន់ channel យើងទាំងអស់គ្នាតទៅមកទៀតបងប្អូនឯងសូមចូលមកកាន់កន្លែងថា customize session ឬក៏ចូលមកកាន់ YouTube Studio បាទអូខេ ហើយបងប្អូននេះសូមចូលមកកាន់កន្លែងមួយដែលហៅថា section បាទដែលគេហៅថា customization ដែលជាការ update ថ្មីរបស់ YouTube បងប្អូននេះពិតជាបានឃើញពាក់ព័ន្ធនឹងការ update ថ្មីនេះបាទអូខេអមតបពីចូលមកកាន់កន្លែង customization នឹងហើយបងប្អូនទាំងអស់គ្នានឹងឃើញពាក់ព័ន្ធនឹង channel feather ជាមួយនឹង sort video ជាមួយនឹង upload playlist ផ្សេងៗប៉ុន្តែករណីនេះគឺខ្ញុំបង្ហាញពាក់ព័ន្ធនឹងការបង្កើត playlist ឲ្យបងប្អូននេះឃើញបាទ ចគ្គល័យនឹងបងឯងសូមចែកផ្នែកនេះ add section បាទឥឡូវនេះយើងមាន1 2 3 4 5ហើយវាមាន5 section ចឹងយើងអាច add បានតាមទៀតជាមួយនឹងដែលគេហៅថា multiple playlist បាទ multiple playlist នេះមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់បងប្អូនគ្នាដែលប្រើប្រាស់ឬលឺប្រព័ន្ធ YouTube ក៏ជួយធ្វើ channel traffic traffic ដែលល្អយើងយកវីដេអូយើងទៅសូកចូលតែម្ដងឧទាហរណ៍បាទជាឧទាហរណ៍ អូតោះថានេះជា channel traffic ដែលឡើងខ្លាំងបាទអញ្ចឹងខ្ញុំដាក់ create multi playlist okay. multiple playlist បាទអញ្ចឹងតောင်းចំណុចត្រង់នេះបងនេះអាចសរសេរចំណងជើងបាទចំណងជើងបងនេះអាចដាក់បានបាទអូខេបាទ โอเค kid fan club ដាក់ចេះក៏បានណាបាទអូខេចំណងជើង section យើងគឺឈ្មោះថា kid fan club ប៉ុន្តែអ្វីដែលយើងចង់បង្ហាញបែបប៉ុនកន្លែងហ្នឹងគឺខ្ញុំដាក់មួយគឺកន្លែងនេះបាទបាទអូខេអូខេបាទបាទអូខេតោះឥឡូវយើងដាក់3 playlist នឹងតែម្ដងហើយយើងអាចរុំកល់បាទរុំកល់បានបាទឃើញទេរុំកល់បាន អូខេរំកើឡើងលើអញ្ចេះអានេះឡើងលើអញ្ចេះបាទបងប្អូននេះបាទ live ឆ្កក្រោមអញ្ចេះអូខេឥឡូវនៅក្នុង channel យើងផ្ទាល់តែអញ្ចឹងខ្ញុំដាក់បានតែ3ទេខ្ញុំអត់ដាក់ច្រើនទេខ្ញុំយកតែ3ទេអាផ្សេងផ្សេងខ្ញុំអត់ដាក់ទេប៉ុន្តែខ្ញុំទៅរកពី channel ផ្សេងខ្ញុំអត់ដាក់អូខេតោះឥឡូវយើងទៅអរគ្នាទៅបាទបងប្អូននៅឃើញពាក់ព័ន្ធនឹងកន្លែងនេះគឺខ្ញុំបង្ហាញពាក់ព័ន្ធនឹង channel ខ្ញុំគឺឈ្មោះថា hi dollar បាទមើលពីដៃនៅក្នុង channel Hi Dollar ខ្ញុំបានបង្ហាញពពរនៅក្នុង channel section បាទនេះដៃ channel អញ្ចឹងគឺខ្ញុំមិនបាច់ឆ្វាយឈ្មោះកូនខ្ញុំទេខ្ញុំយកមកតែម្ដងបាទ control click ហើយខ្ញុំយកមកតែម្ដងហើយជាមួយនឹង playlist ខ្ញុំសូមចូលមកកម្ម playlist ហើយខ្ញុំជ្រើសរើសពពរនៅក្នុង playlist មួយដែលដាក់នៅក្នុងហ្នឹងបាទអូខេយោហោថា unbox នេះឬក៏ playlist ផ្សេងបាទอ osaur ឬក៏ learning បាទ ឥឡូវមានច្រើន playlist អូខេតោះឥឡូវខ្ញុំយក playlist learning តែម្ដងបាទអូខេ learning នេះអញ្ចឹងចំណុចត្រង់នោះគឺខ្ញុំ right click កន្លែងនេះ copy URL បាទហើយខ្ញុំយកមកដាក់នៅក្នុង channel section របស់ខ្ញុំកន្លែងនេះបងប្អូនអាចដាក់កន្លែងទេគឺដាក់កន្លែងនេះវិញ any playlist on youtube បាទអានឹងហើយដែលគេហៅថា traffic ហ៎បាទ click learning ចូល โอเคបន្តទៀតខ្ញុំមើល playlist បន្តទៀតបាទខ្ញុំចង់ទាញ playlist ណាទៅក៏បានបាទ unbox toy បាទโอเคឬក៏ drawing បាទយក drawing ទៅដាក់ខ្ញុំ copy យក drawing ទៅដាក់បាទ drawing បាទ search មកមកតែម្ដងបាទមួយទៀតខ្ញុំចូលទៅកាន់ channel កូនខ្ញុំមួយទៀតនេះ channel មួយណាខ្ញុំចូលមួយទៀតបាទ នេះបាទហើយខ្ញុំចូល playlist ដូចគ្នាហើយខ្ញុំជ្រើសរើសពពរក្នុង playlist DIY ឬក៏ Eating បាទយក Eating ក៏បានឬក៏ Learning នេះក៏បានដែរបាទអូខេឥឡូវយក fan club ចុះបាទ funny clip បាទអូខេហើយខ្ញុំ copy URL ខ្ញុំយកមកដាក់កន្លែង channel section បាទកន្លែងនេះណាបងនេះ copy ហើយយើង paste ចូលតែម្ដងហើយយើងចាប់មកហើយ funny clip បាទ12345អូខេខ្ញុំក៏អាចជ្រើសរើស playlist ផ្សេងទៀតក្រៅពីនឹងដែរនៅក្នុង channel ហ្នឹងដែរដាក់ DIY បាទខ្ញុំ copy URL មកដាក់តែម្ដងអត់យ៉ាងម៉េចអាហ្នឹងយើងយកផ្សែង DIY មិនមែនខ្មែងខ្ញុំដាក់តែខ្មែងខ្មែងបានហើយនេះ eating ចុះបាទ copy URL ញ៉យញ៉យផាសកន្លែងនេះបាទស្លាយវាឲ្យផាសចូល បាទអូខេអញ្ចឹងកាលនេះហើយដែលបងនាងអាចធ្វើការកំណត់ playlist ឲ្យវិចេងតាមួយណាចាញ់មុនគេបាទអញ្ចឹងកាលឯង funny clip គឺខ្ញុំឡើងទៅលើតទៅទៀតគឺ eating ឡើងទៅលើឬក៏យក learning ឡើងទៅលើក៏បានដែរបាទខ្ញុំយក learning ឡើងទៅលើហើយដាក់ឈ្មោះពពាន់ drawing ខាងក្រោមហើយបន្តទៅទៀតគឺដំដាប់លំដោយអញ្ចឹងមកបាទ laptop នេះ funny clip នៅក្រោយគេចោះឬក៏ funny clip មកលើគេបំផុតបាទនេះហើយដែលជួយថាការតម្រៀប playlist អញ្ចឹងខ្ញុំចុច self ដាក់មួយហើយខ្ញុំចុច public ហើយបងប្អូនអាចទំគល់កន្លែងនេះឡើងទៅលើចេះក៏បានដែរបាទអូខេឲ្យនៅលើគេនៅលើ playlist យើងនៅលើគេអញ្ចឹងបងប្អូននេះសូមចុច view channel បងប្អូនអរគុណបាទ view channel បងប្អូននេះ ពេលដាក់ដំបងដំបងពេលខ្លះវាអត់ចាប់ត ón ចាប់ទេបងប្អូនណាកុំឆ្ងល់បើសិនជាបើសិនជាដាក់តាមខ្ញុំហើយអត់ត ón ចាញ់គឺពេលខ្លះ server មិនត ón refresh យកអញ្ចឹងអត់ត ón ចាញ់ទេបាទហើយឡើយយើងមើល channel ខ្លួនយើងតែម្ដងនេះអញ្ចឹង channel ខ្លួនយើងត្រូវបានចាញ់ហើយបាទ Kid Friend Club នៅលើនេះតែម្ដងបាទអូខេឥឡូវយើងហៅថាកន្លែង home section អញ្ចឹងបើយើងចូលមកកាន់ playlist section បាទអញ្ចឹង playlist section យើងគឺចាញ់បែបនេះបាទបងប្អូនឃើញទេម្រៀបទៅតាមយើងតែម្ដងបាទ គណេអេឌ okay. ីតនៅខាងក្រោយចុះបើសិនជាចង់កែបាទបើសិនចង់កែយើងចូលមកកាន់កន្លែងសេកសិនយើងហើយយើងជ្រើសរើសធ្វើការផ្លាស់ប្ដូរសេកសិននៅកន្លែងនេះបាទអូខេ Kid Fan Club អញ្ចឹងយើងចុចកន្លែងនេះ Edit Section យើងអាចយក8 thing ឡើងទៅលើបាទឡើងទៅលើ Learning អូខេឬក៏យើងយក channel នេះឡើងទៅលើហើយនេះ channel នេះឡើងទៅលើបាទ Section ណា Playlist អូខេតោះមកជា Done បាទហើយយើងចុច Publish peno section យើងនឹងនឹងប្រែព្រោះបាទជាមួយនឹង playlist យើងក៏ប្រែព្រោះយើង refresh មួយមកអញ្ចឹងបងប្អូនឃើញមានធ្វើការផ្លាស់ប្ដូរអូខេបាទនេះហើយទៅតាមអវ័យដែលយើងតម្រៀបអូខេហើយបើសិនជាយើងធ្វើការមើលចេញពី channel ផ្សេងឥឡូវយើង copy URL នេះញឹមបើកទៅកាន់កន្លែងផ្សេងដើម្បីមើលបាទអូខេតោះតើវាចេញហើយដូចញឹមប្រាប់អញ្ចឹងបើសិនជាព្រ្លៀមៗពេកក៏វាមិនទាន់ចេញឲ្យយើងដែរអូខេឥឡូវនេះចេញហើយ បងប្អូនឃើញពាក្យពណ៌នៅកន្លែងនេះគឺមិនត refresh តាមពិតវាត្រូវបដូរកន្លែងនេះបាទអូខេដូចខ្ញុំប្រាប់ចឹងវាអត់ត refresh បើសិនជាបងប្អូនកែប្រែវាមិនតរួចរាល់ណាបាទហើយបើយើងមើលខាងនេះវិញណាខ្លះអត់តខ្ញុំបង្ហាញតិចនេះបើសិនយើងមើលខាងនេះគឺចាប់ដើមផ្លាស់បដូរ បាទម្ចាស់គឺយើងអាចមើលឃើញជាមួយនឹងកន្លែងនេះប្តោមុខបន្តនេះបងនេះបាទដែលសិនតែយើងមើលខាងឆាណែលផ្សេងគឺអត់ទាន់ប្តោមុខទេបាទអូខេវាអត់ទាន់ដោទេដោយសារយើងធ្វើការផ្លាស់ប្តូរភ្លាមភ្លាមអញ្ចឹងវាអត់ទាន់ដោទេអញ្ចឹងផ្លាច់បងប្អូនទាំងអស់គ្នាឆ្ងល់ឃើញទេបាទប៉ុន្តែដល់ខ្ញុំប្រាប់អញ្ចឹងខ្ញុំគ្រាន់តែបង្ហាញកន្លែងនេះគេហៅថា view បងប្អូនចង់បង្កែកจอនេះក៏បានដែរបាទនេះ Kid Friend Club ដែលខ្ញុំបង្កើតហ្នឹង តែយើងវានឹងរាន់ទៅតាមឈ្មោះយើងប៉ុន្តែដូចខ្ញុំប្រាប់ចឹងដោយសារខ្ញុំធ្វើការផ្លាស់ប្ដូរអញ្ចឹងវាអត់រាន់ទេអូខេតោះឥឡូវមើលនេះវិញបាទខ្ញុំបង្ហាញខាងនេះគឺបងប្អូននឹងឃើញច្បាស់ស្ដេចអ្វីយើងបានប្រែព្រោះនេះអូខេនេះជាអ្វីដែលយើងត្រូវការបងប្អូនអត់នេះដូចជាមាន playlist ទី1ទី2ទី3ទី4ទី5ទី6អញ្ចឹងគឺមាននឹងរត់ទៅតាមអ្វីដែលយើងរៀបប៉ុន្តែបើសិនយើងអត់បាន create អញ្ចឹងទេវានឹងរត់ញ៉ៃញ៉ៃបាទ playlist ដែល update ចោលក្រោយគេវានឹងឡើងឈោមកគេបាទទៅលើវីដេអូ ហើយយើងបរិហាញប៉ុន្តែអ្វីដែលយើងបរិហាញនេះដូចខ្ញុំប្រាប់ទៅនេះ sort បាទ sort date sort new video អាស្រ័យលើបងប្អូននេះដូចជានេះ sort add newness មិនថាវីដេអូច្រោយផុសក្រោយគេវានឹងចាប់ playlist ឡើងមុនគេប៉ុន្តែបើសិនជាយើងបានបង្កើត playlist អញ្ចឹងវានឹងចេញតាមអ្វីដែលយើងកំណត់បាទយើងចង់ឲ្យមួយណានៅមុនមួយណានៅមុខមួយណានៅក្រោយស្រេចតែយើងអ្នកកំណត់បាទអរគុណច្រើនសម្រាប់ម្ចាស់សម្នួរបាទ អក្គុណបាទមិនចាស់សំណួរចាំមើលសំណួរគាត់សួរណាឥឡូវយើងចំក្រោយតិចយើងឃ្លៀនតិចបាទតែមើលសំណួរគាត់កាពីម្សិលមិញញ៉ាំបង្ហាញពាក់ព័ន្ធនឹងការបង្កើត playlist និងការរំកិល playlist បាទប៉ុន្តែក៏មានសំណួរបងប្អូនយើងដែលចេះរបស់សមាគមកម្មជាក៏បានឆាតសួរពាក់ព័ន្ធនឹងអឺការរំកិល playlist បាទអញ្ចឹងក៏បានឆ្លើយតបដែរហើយនេះក៏ជាវីដេអូក្នុង បីបង្ហាញពីការផ្លាស់ប្ដូរ playlist ផងដែរដោយបងប្អូនគ្នាឃើញនៅក្នុងឆានែលសមាគមកម្មជីខ្ញុំបានបង្កើត playlist ជាឧទាហរណ៍មួយសម្រាប់បងគ្នាដែលឃើញបង្ហាញការតម្រៀបទៅតាម step step មួយមួយរបស់ YouTube បាទអរគុណច្រើនសង្ឃឹមថាបងគ្នានឹងអាចធ្វើបានហើយ playlist នេះគឺយើងជួយបានច្រើនមែនតើខ្ញុំប្រាប់ចឹងគឺបងគ្នាអាចទាញឆានែលផ្សេងៗយកមកតែម្ដងបងប្អូនឃើញគឺឆានែល2 3 4 playlist នេះគឺចេញពីឆានែលផ្សេងទេមិនមែនជាឆានែលនៅក្នុងបុរីស្រីពេជ្រនេះទេ បាទនៅពេលដែលបងប្អូនស្្លីកទៅវានឹងចូលទៅកាន់ channel ផ្សេងបាទនេះគឺជា technique មួយក្នុងការធ្វើ channel traffic បងប្អូនមាន original បងប្អូនទាញ playlist បងប្អូននេះទៅកាន់ channel traffic ហើយម្សិលមិញក៏ខ្ញុំបានបង្ហាញដែរពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ thumbnail បាទយើងអត់ខុសគោលការណ៍ទេប៉ុន្តែយើងផ្លាស់ប្ដូរ thumbnail playlist យើងបង្កើតវីដេអូមួយដែលមានវីដេអូទីខ្លីមែនតើ15វិនាទីឬក៏1វិនាទីដែលយើងយកតែ thumbnail ទេ ហើយយើងទាញ thumbnail ផ្លាស់ប្តូរ thumbnail ទាញលក្ខណៈ playlist បាទអរគុណច្រើនសង្ឃឹមថាបងននេះធ្វើវីដេអូម្សិលមិញនេះវីដេអូដែលវាបង្កើត playlist ហើយជាមួយវីដេអូនេះ pkgm ចូលនេះបង្កើតទៅជាអត្ថប្រយោជន៍សម្រាប់ channel traffic របស់បងប្អូនននេះទទួលបាន ថាបងប្អូនច្រើននឹងទទួលបានចំនួនកាន់តែច្រើនពី YouTube បាទអរគុណច្រើនសូមថាបងប្អូននឹងពេញចិត្តសូមシェアវីដេអូនេះទៅកាន់មិត្តបងប្អូនអ្នកនានាដូចជាមិត្តភក្តិដែលគាត់ធ្វើ YouTube ដើម្បីឲ្យគាត់រីកចម្រើនកាន់តែខ្លាំងហើយយើងអាចរកចំណូល YouTube កាន់តែកើនជាងមុនបាទអរគុណជួបគ្នាវីដេអូក្រោយ